អ្នកណាក៏ដឹងដែរថាព្រំដែនខ្មែរទាំងខាងលិចនិងខាងកើតមានភាពរខេរខៈទាំងបកគោលព្រំប្រទល់ទាំងជីវភាពរស់នៅរបស់ពលរដ្ឋហេដ្ឋារចនាសម្ព័ន្ធទាំងវិស័យកសិកម្មនិងភាពខ្វះខាតក្នុងការបំពាក់ប្រព័ន្ធការពារព្រំដែនក្រុមអ្នកឃ្លាំមើលបញ្ហាព្រំដែនបារម្ភថាប្រសិនបើព្រំដែនរបស់កម្ពុជានៅតែមានសភាពដូចសប្តាហ៍នេះទៀតនោះវាជាការបើកដៃឬជាហានិភ័យមួយដែលធ្វើឲ្យប្រទេសជិតខាងអាចលេបត្របាក់ដែនដីរបស់កម្ពុជាបានយ៉ាងងាយតំណាងរាជការបាសង្គ្រោះជាតិលោកអ៊ុំសំអាតថ្លែងថាក្រៅពីការទាមទារឲ្យមានការអភិវឌ្ឍតំបន់ព្រំដែនរដ្ឋាភិបាលកម្ពុជាត្រូវលើកទឹកចិត្តដល់ទាហាននិងពលិកាពីព្រំដែនខ្មែរថែមទៀតទាំងសម្ភារៈថវិកានិងស្មារតីយើងត្រូវតែធ្វើឲ្យមានហេដ្ឋារចនាសម្ព័ន្ធនៅតាមទីដែនមានអត្តមានសាលារៀនមន្ទីរពេទ្យស្ពានរថយន្តស្អាតគឺនៅខាងឆៃឬខាងយួនអញ្ចឹងហើយទឹកផ្លូវត្រូវមានដូចយួនគឺសំខាន់គឺមានផ្លូវប្រើដល់យើងឲ្យមានណាដូច្នេះយើងត្រូវអភិវឌ្ឍតាមទីដែនដើម្បីឲ្យប្រជាពលរដ្ឋទទួលទីដែនយួនក៏ត្រូវយល់ដែរយើងដែរនោះគឺបញ្ហាទី1បញ្ហាទី2យើងត្រូវលើកទឹកចិត្តដល់កងកម្លាំងនៃការទាព្រំដែនជាផ្នែកទីក្នុងការទាព្រំដែននោះតែព្រះទាំងយុទ្ធាគឺត្រូវលើកទឹកចិត្តផងការទៀមទារបស់តំណាងរាជគណៈបកប្រឆាំងរូបនេះធ្វើឡើងនៅគ្រាបញ្ហារំកិលព្រំដែនរបស់ប្រទេសវៀតណាមចូលក្នុងទឹកដីកម្ពុជាតែងកើតឡើងឥតឈប់ឈរជុំវិញការទៀមទាឲ្យមានការអភិវឌ្ឍតំបន់ព្រំដែនជាមួយប្រទេសជិតខាងនេះដែរលោកវ៉ាកំហុងទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែនប្រាប់បញ្ជាអាស៊ីសេរីតាមទូរស័ព្ទថាកម្ពុជាបានអភិវឌ្ឍតាមបណ្ដោយព្រំដែនខ្លះដែរប៉ុន្តែលោកនៅមិនបានបញ្ជាក់ឲ្យបានច្បាស់ថានៅតំបន់ណាខ្លះនោះទេទោះជាយ៉ាងណាក៏ដោយលោកទទួលស្គាល់ថាកម្ពុជាខ្សត់ផ្លូវក្នុងការធ្វើដំណើរទៅដល់ព្រំដែនគឺយើងយន្តការគេបាទយន្តការខាងក្រសួងការបរទេសក៏មានទីជួបហាត់ទីក៏មានអ្នកកម្មការព្រំដែនក៏មានយន្តការអភិវឌ្ឍតាមដល់ព្រំដែននៅក្នុងអាជ្ញាធរជាតិជួយទប់កិច្ចការព្រំដែនមានយន្តការគឺនៅឯការនឹងគឺជាជាណាត់ការខាងយន្តការមានកម្មជាទីហើយមានយន្តការមួយទៀតជាអង្គការតាមមកព្រំដែនទីនេះមានគេទៅថាបាទតែយន្តការនឹងកន្លងមកបានអនុវត្តទីខ្លះអត់មានបានអនុវត្តខ្លះអនុវត្តខ្លះមួយវាមានបញ្ហាច្រើនដូចខ្ញុំគិតមើលថាឡើយបញ្ហាព្រំដែនឆ្លួរដូចយើងនៅក្នុងអាមេរិកនេះអីខ្ញុំមានផ្លូវតែកន្លែងខ្លះអត់ផ្លូវមួយមួយកន្លែងមានគឺជាជនហើយយន្តការទីពួកជាជនក៏នៅទីឯកជនទៅតែនឹងទៅតាមទៅយកទៅគាត់ជួយគាត់បានមានការជួយគាត់ហើយនឹងទៅអនុវត្តហើយមានការពៀរខ្ញុំធ្វើសប្តាហ៍ថ្ងៃនេះការពៀរគាត់ថាឡើងមិនឲ្យគាត់បាត់ជ្រើបាត់សង្កាយគាត់ដោយសារភាពធ្វេសប្រហែសក្នុងកិច្ចការពៀររបងប្រទេសរបស់ខ្លួននេះហើយដែលក្រុមអ្នករិះគន់និយាយថាកម្ពុជានៅតែបន្តបាត់ទឹកដីរបស់ខ្លួនទៅប្រទេសវៀតណាមស្ទើររៀងរាល់ថ្ងៃដោយជាករណីទាហានវៀតណាមបានជីកស្រះចំនួន8កន្លែងក្នុងខេត្តរតនគិរីករណីចោទប្រកាន់ថាវៀតណាមបានរំកិលចូលព្រំដែនខ្មែរក្នុងឃុំជាំចំនួន 116.6 ហិកតានិងការបាត់ឃុំខ្មែរចំនួន2ក្នុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំករណីរំលោភយកចំការស្វាយចន្ទីរបស់ពលរដ្ឋស្រុករំដួលខេត្តស្វាយរៀងករណីបាត់ដីខ្មែរចម្ងាយ 1,270 ម៉ែត្រនៅច្រកព្រំដែនភ្នំដិនខេត្តតាកែវតាមរបាយការណ៍របស់លោកកែកំយ៉ានអតីតមេវិជ្ជាការកងយុទ្ធពលខេមរៈភូមិន្ទនិងការបាត់ព្រំដែនខ្មែរប្រហែលជាង1គីឡូម៉ែត្រថែមទៀតនៅច្រកព្រំដែនតនហន់ក្នុងខេត្តកំពតជាដើមតែកត្តាបញ្ហានេះលោកអ៊ុំសមានក៏បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបំពាក់សម្ភារៈវុធទំនើបទំនើបដើម្បីបង្កើនការការពារបូរណភាពទឹកដីរបស់ខ្លួនជាជាងយកអាវុធយុទ្ធភ័ណ្ឌទាំងនោះក្រាន់ទុកពង្រឹងអំណាចនៅក្នុងទីក្រុងលោកអ៊ុំសមានមានប្រសាសន៍ថាការបាត់បង់ព្រំដែនរបស់ខ្មែរទាំងនេះគឺដោយសារភាពទន់ខ្សោយនឹងការធ្វេសប្រហែសរបស់កម្ពុជាក្នុងកិច្ចការពារព្រំប្រទល់របស់ខ្លួននិងដោយសារសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដ៏គ្រោះថ្នាក់
ដែលប្រែក្លាយសន្ធិសញ្ញាឆ្នាំ1982 83និងឆ្នាំ1985រវាងកម្ពុជាវៀតណាមទៅជាសន្ធិសញ្ញាស្របច្បាប់ជាមួយគ្នានេះអង្គការឃ្លាំមើលព្រំដែនកម្ពុជានៅឯនេះសមុទ្ររកឃើញថាសន្ធិសញ្ញាបំពេញបន្ថែមនេះហើយដែលធ្វើឲ្យកម្ពុជាបាត់បង់ព្រំដែនទឹករបស់ខ្លួនចម្ងាយជាង 30,000 គីឡូម៉ែត្រការ៉េរួមបញ្ចូលទាំងកោះត្រល់ទំហំជាង500គីឡូម៉ែត្រការ៉េប៉ុនប្រទេសសង្ហបុរីកោះពូឡូប៉ងសង់ឬកោះក្រចកសេះទំហំប្រហែល6គីឡូម៉ែត្រការ៉េនិងបាត់ព្រំដែនគោកប្រហែល4000ទៅ6000គីឡូម៉ែត្រការ៉េថែមទៀតប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាដែលមានមូលដ្ឋានក្នុងប្រទេសបារាំងលោកសៀនពីសែមានប្រសាសន៍កាលពីថ្ងៃពុធថាការបន្តឈ្លានពានរបស់វៀតណាមមកលើព្រំដែនរបស់កម្ពុជាគឺដោយសារវៀតណាមប្រើប្រាស់ផែនទី UTM ខ្នាត1លើ50000ដែលគូសជាឯកតោភាគីដោយសហរដ្ឋអាមេរិកក្នុងពេលសង្គ្រាមជាមួយវៀតណាមនោះលោកបន្តថាផែនទីដែលត្រឹមត្រូវគឺផែនទីខ្នាត1លើ100000ដែលដាក់តម្កល់នៅអង្គការសហប្រជាជាតិលោកសៀនពេញសែបន្តថាមានតែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប៉ុណ្ណោះដែលអាចជួយកម្ពុជាចាក់ផុតពីការត្រួតត្រានិងការឈ្លានពានរបស់ប្រទេសជិតខាងបាទអគូឯងជាជាប់តែគ្មានអ្វីល្អជាជាងសន្ធិសញ្ញាគោលតារីនេះគឺតែគេឲ្យខ្វែងគឺថាមិនងាយទេបានសន្ធិសញ្ញាគោលតារីនេះព្រោះគេដឹងថាយួននឹងវាមានថាចង់បានដីយើងតាំងពីដើមមកវាទៅគឺមិនគឺឲ្យវាបានដីយើងតទៅទៀតតែស្វាប់អន្តរជាតិហើយស្វាប់អន្តរជាតិនេះគឺដឹងចឹងហើយបានគេថាឲ្យវាលុបចោលទៅវាស្អីស្អីយើងទៅប៉ុន្តែវាហើយទីបាទជាវាអត់លោកចៅគឺថាគេប្រកាសគឺបាទយើងឲ្យមនុស្សទីផ្សាយគឺយើងមកត្រួតត្រាស្រុកខ្មែរមេត្រា2នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាចែងថាបូរណភាពទឹកដីរបស់កម្ពុជាមិនអាចរំលោភបានដាច់ខាតក្នុងព្រំដែនរបស់ខ្លួនដែលមានកំណត់ផែនទីខ្នាត1លើ100000ធ្វើនៅចន្លោះឆ្នាំ1933ដល់ឆ្នាំ1953ហើយដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិនៅចន្លោះឆ្នាំ1963និងឆ្នាំ1969ប៉ុន្តែលោកអ៊ុំសមានបញ្ជាក់ថាកាលពីឆ្នាំ2000លោកវ៉ាកំហុងបានយកផែនទីចំនួន66ផ្ទាំងដែលមានផែនទី HGI ខ្នាត1លើ100000ចំនួន26ផ្ទាំងនិងផែនទី UTM ខ្នាត1លើ50000ចំនួន40ផ្ទាំងជាផែនទីគូដោយកងទ័ពអាមេរិកហើយភ្ជាប់ជាមួយសន្ធិសញ្ញាឆ្នាំ1985ទៅឲ្យអតីតព្រះមហាក្សត្រនរោត្តមសីហនុពិនិត្យក្រុមអ្នកខ្លំមើលព្រំដែននិយាយថាផែនទីទាំងនេះត្រូវបានគេគូឡើងវិញជាឯកតោភាគីដោយរដ្ឋាភិបាលវៀតណាមនៅឆ្នាំ1985ប្រតិបត្តិឯកសារប្រចាំខែឈ្មោះ BMD របស់សម្ដេចព្រះបាទនរោត្តមសីហនុកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2004បានសរសេរថាលោកវ៉ាកំហុងហ៊ានយកផែនទីคล้ายๆនៃប្រទេសកម្ពុជាដែលគូវាសជាឯកតោភាគីដោយវៀតណាមមកពូតកុហកព្រះអង្គថាជាផែនទីភូមិសាស្ត្រនៃរបបសង្គមរាស្ត្រនិយមខ្ញុំតាំងសារ៉ាដាវុជអាស៊ីសរៃពីរដ្ឋធានី Washington